និយាយមកនិយាយឲ្យពិតពិតបងមក និយាយលេងនឹងបងកន្លះខែ កន្លះខែមកស្គាល់គ្នាកន្លះខែបានលុយ1000រៀល តែជួយបងចាយឲ្យមិនគ្រប់ខ្ញុំឃើញមួយថ្ងៃលុយគេឡើងច្រើនផង មកឥឡូវនេះឥឡូវអូនឯងចង់បានលុយច្រើនទៅអត់បងឥឡូវអូនឯង follow TikTok របស់បងបងឲ្យ1000ហ្នឹងគាត់នឹង10បងបានម្នាក់10000រៀល មាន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  វ៉ាវអ្នកទាំងអស់គ្នាគាត់ពិតជា follow ខ្ញុំពិតប្រកបមែនយេបង្ហាញអូនយេអ្នកទាំងអស់គ្នាគាត់តែពីរនាក់ពិតជា follow ខ្ញុំគិតប្រកបមែនអូន follow បងយូរណាអូន ផឹកមាញ់ អឺកាំងអូឥឡូវមកព្រឹកបាញ់ក៏ឲ្យដែរឲ្យតែ follow ហើយអញ្ចឹងឥឡូវនេះបងឲ្យអូនម្នាក់10000រៀលយេយេម្នាក់10000រៀលហើយឥឡូវឲ្យគេ follow TikTok បងម៉ារិកាមួយអូនដើម្បីឲ្យបានមួយអំឆាប់ឆាប់មក បងប្អូនជួយ follow TikTok បងម៉ារិកាហើយបានមួយអមឆាប់ឆាប់បង សប្បាយអត់អូន សប្បាយ ចា ហើយហើយបានលុយប៉ិតប៉ិតទៀត OK មកអូនអូនដែលមើលវីដេអូនេះមានមិត្តភ័ក្តិចិត្តស្និទ្ធហើយស្គាល់គ្នាប្រហែលឆ្នាំលេខក៏បានផងហើយបើសិនជាចង់ញ៉ាំគាវញ៉ាំស៊ុបឆ្ងាញ់ទៅណាអូន តើភូមិមកគ្រឹះកៀវ យេមកភូមិគ្រឹះគាវទាំងអស់គ្នា។